បាទដូច្នេះខ្ញុំជឿជាក់ថាបន្ទាប់ពីកូនក្រុមរបស់ខ្ញុំទាំង3រូបបានបង្ហាញពីសមត្ថភាពរបស់ពួកគាត់រួចហើយជឿជាក់ថាទស្សនវិជ្ជាទាំងអស់នឹងមានការកត់សម្គាល់ថានៅក្នុងចំណោមពួកគេទាំង3រូបនរណាម្នាក់ដែលមានសមត្ថភាពពិតប្រាកដហើយមានការសង្ឃឹមទុកថាទស្សនវិជ្ជាសង្ឃឹមថានឹងអាចមានសមត្ថភាពឈ្មោះទៅកាន់វគ្គពាក់កណ្ដាលប្រចាំរដ្ឋបន្តទៀតបានអញ្ចឹងនៅក្នុងពេលនេះសវណ្ណាគឺមានលេខរៀងសម្គាល់លេខ4រតនៈមានលេខសម្គាល់លេខ5និងធីតាមានលេខសម្គាល់លេខ6សូមពុកម៉ែបងប្អូនទាំងអស់ជួយធ្វើការគ្រប់គ្រងដល់ការបោះឆ្នោតដើម្បីឲ្យក្តីសង្ឃឹមនិងបំណងប្រាថ្នារបស់គាត់បានឆ្ពោះទៅដល់គោលដៅពិតប្រាកដអរគុណបាទសូមអរគុណមកនេះគឺជាមតិយ៉ាងក្បោះក្បាយរបស់ខ្ញុំតខ្លួនសម្រាប់អ្នកទាំង3ប្រិយមិត្តទូទាំងសិជនសូមបញ្ជាក់ជូនថាអ្នកទាំង3ថ្ងៃនេះធ្វើបានល្អមែនទែនឥឡូវងាកមកកាន់សវណ្ណាផ្ទាល់អំបាមិញនេះពិតជាបោះឆ្នោតរបស់ជំនាញមិញបញ្ចូលអារម្មណ៍មនុស្សចេតនានោះមើលទៅជ្រៅមែនទែនបាទស៊ីគ្នាជាមួយនឹងឆាកមែនទែនបាទហើយការលួងលោមអារម្មណ៍នោះហាក់បីដូចជាជាបោះជំនាញមួយដែលកំពុងតែបំពេញបលឹងខ្មែរគ្រប់រូបនេះពេលនេះបងអូនមានអីចង់និយាយចំពោះបងប្អូនយើងដែលកំពុងទស្សនានៅក្នុងបណ្ដាញសង្គម Facebook ថាតើបងមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលបោះឆ្នោតរបស់ជំនាញចំពោះបទនេះគឺខ្ញុំមានអារម្មណ៍ថាក្តុកក្តួលដំបូងគឺខ្ញុំធ្វើបទនេះអត់បានល្អប៉ុន្តែបងប្អូនបង្រិតគាត់បានបង្រៀនខ្ញុំក្នុងការបញ្ចូលមនោចេតនាក្នុងបទធ្វើខ្ញុំគួរដើមកដែរនៅពេលជ្រៀងហ្នឹងបាទអូអ៊ូលដើមកទៀតបាទអ៊ូលអាកមិនស្ទះអូយ៉ាជ្រៀងអត់កើតគាត់អ៊ូលទេណាបាទអរគុណដល់សវណ្ណាចឹងប្រិមត្តទូទាំងសិជនឥឡូវងាកមកកានការចាប់អារម្មណ៍ជាបន្តទៀតរបស់រតនៈបន្តទៀតមិញបងប្អូនបញ្ចូលអារម្មណ៍នៃការជ្រៀងបាទមិញនេះធ្វើឲ្យខូចចំណុចសារមិនដាច់ពីមាត់ទេហើយធ្វើឲ្យទូសិជននៅក្នុងសន្ទយប់ខ្សែរំភើបចិត្តមែនទែនបងប្អូនមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលបោះសាយនៅបទជំនាញបាទមិញនេះបាទសម្រាប់បទនឹងបទនឹងសម្រាប់ខ្ញុំគឺដោយសវណ្ណាដូចគ្នាដោយសារបទនឹងដំបូងគឺខ្ញុំពិបាកនឹងបញ្ចូលមនោសញ្ចេតនាតែបន្ទាប់ពីបងរិទ្ធគាត់បានប្រាប់ណែនាំច្រើនមកគឺបទជំនាញនឹងខ្ញុំយកមកចូលមនោសញ្ចេតនាបានល្អហើយខ្ញុំសប្បាយចិត្តនឹងការបកស្រាយបទជំនាញរបស់នេះបាទអរគុណដល់រតនៈបាទពិតជាមិនធម្មតាទេបាទកូនក្រុមនីមួយៗបាទលេងទីណាមានអីចង់និយាយបងសុំជួយសួស្ដីបងថ្ងៃនេះខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តមែនតើដោយសារតែបទជំនាញរបស់នេះខ្ញុំមិននឹកស្មានថាខ្លួនឯងធ្វើបានល្អដល់ថ្នាក់ហ្នឹងឯងហើយខ្ញុំក៏សូមអរគុណដល់ខូចខ្ញុំដែលបានខំបង្ហាត់បង្រៀនឲ្យនេះខ្ញុំឲ្យធ្វើដាក់មនោសញ្ចេតនានិងកាយវិការទាំងអស់ឲ្យនិយាយទៅថ្ងៃនេះគឺខ្ញុំសប្បាយចិត្តមែនទែនបងឲ្យធ្វើឲ្យដាក់មនោសញ្ចេតនាទៅចាបងចាអត់ទេដាក់មិញព្រៃហ៎ពេលទៅជាមិញព្រៃព្រៃបាទហើយទៅជ្រៀងចាប់ឈប់ព្រៃនៅនៅតែព្រៃចឹងមកទៅព្រៃក្រុមប្រូអញ្ចឹងរកចាប់សម្លេងឆ្លត់ពីបងប្អូនសូមបញ្ជាក់ជូនថាជុកកិច្ចសន្យារបស់អ្នកទាំង3គឺអាស្រ័យទៅលើម្រាមដៃរបស់បងប្អូនជាអ្នកកំណត់ថាតើបេក្ខជនបេក្ខនារីរូបណាដែលធ្វើបានល្អជាងគេសូមបន្តការបោះឆ្នោតរបស់លោកអ្នកជាបន្តទៀតនៅលើកញ្ចក់ទូទាត់រស្មី HD TV